រឿងកំប្លែងរឿងអស់លាក់ហើយខ្ញុំបាទដែលសម្ដែងនៅក្រុមកំប្លែង CTN ថ្មីបាទរីករាយទស្សនាដូចតទៅបាទសូមជើញចាស់ទៀតចូលឆ្នាំរួចផុតរលត់អស់លុយគុយធ្វើមុខស្អុយដោយសារចាញ់អស់មិនគួរឡើយខ្ញុំទៅចាក់អាប៉ោងសោះពេលនេះមេស៊ីអស់អត់សល់អី100កម្មអីលើកចឹងអីលើកចឹងលើកចឹងយីទៅខ្វះកន្លែងបោវៃឡែហ្នឹងឡែសម្រាប់លើកចឹងពុកលើកចឹងលើកចឹងបោហាប់គូតហាប់គូតអើហាប់អីកូនហើយកូនអីហើយនៅកូនហើយអីអើបោះស្រួលកូនប្រយ័ត្នហើយចូលអាដីហ៎កូនបោះដីយ៉ាងស្លៀកខោស្លៀកអីអត់ទេស្លៀកសពុតឲ្យខ្លីហាចូលនៅផ្ទះសិនពួកឯងអូយឆ្ងល់ពួកឯងដល់ហើយមានពាក់ម៉ាស់អត់កូនអាដីហុយចូលហ៎អីទេហើយពួកឯងទៅលេនៅផ្ទះហ្នឹងអត់មានទៅរកការងារធ្វើអីពុកអីអឺកូនមកចូលឆ្នាំហ្នឹងខ្ញុំប្រាប់ខ្ញុំអស់ពីខ្លួនហ្មងហើយពុកឯងមិនជួយសំចៃកូនឯងនោះក៏ចឹងដែរចឹងម៉េចដឹងថាឪទៅកន្លែងហ្នឹងកូនឯងក៏ទៅនឹងដែរអូចំតាត់អ៊ុតឈ្ងុយណាស់ពុកពុកឯងក៏ចឹងដែរពុកឯងនឹងជាងខ្ញុំផងព្រលឹមឡើងឪបាត់តាណានោះទៅមើលមុខកូនឯងមើលអាដៃចុងក្រោយម៉េចឪអាដៃចុងក្រោយឯងថាអស់ឯងសុំអ៊ុតមួយដៃឯងចំតិតគូតអ៊ុតអាចង្រៃណាដូចឈើមកបុកគូតឯងកាហាយចង់ងាប់ចឹងឯងតែកុំចំតិតខ្លាំងពេកអត់ទេបងខ្ញុំអត់មានការងារធ្វើចង់អត់មានលុយចាយគុយមកគុយមកអង្គុយឲ្យស្រួលបួលចេញ Angry Bird កូនអើជួយសបងអោតមកពុកខ្សាប់ប្រាប់សាប់រឿងអីទៀតឯងអីគំនិតពុកឯងនឹងកូននឹងវាមានខឲ្យពីអាគំនិតថោកទាបនឹងទេអើឯងដឹងណាចាំមកដឹងអត់ស៊ីបានអញ្ចឹងមកមានផែនការអីទៀតអីពុកមានផែនការថ្មីអូលុយបានណាពុកអូគ្មានអ្នកណាតន់នេបចេញមកទេនេះដែងខួរក្បាលពុកដែលខួរក្បាលកំដែលថោកទាបកំពុងតែគិតនឹងអាប់ដេតថ្មីអូល្អណាស់ពុកហើយស្ដាប់បានថាម៉េចចាស្ដាប់បានថាម៉េចពុកអត់តន់និយាយអីម៉ាត់ហងហ្នឹងណាអញ្ចឹងខំសើចតាមខ្ញុំដែរយ៉ាប់មកឯងសិក្សាទៀតទេដឹងនៅពួកឯងចេះនឹកឃើញកើតដែរអាកំណត់ថោកទៀតចឹងចឹងនេះពួកឯងឆ្លាតតាមមកអឺឆ្លាតណាស់ឪខ្ញុំនេះអឺកូនឯងមុនថាពុកឆ្លាតជេរពុកអាថោកទៀតហើយហើយគេឪតាឪតាតាអញ្ចឹងសម្រាប់ទៅតាមផែនការហ្នឹងឪណាតាមផែនការហ្នឹងប៉ិនកូនឯងធ្វើមិនឲ្យដូចចាខ្ញុំបាក់ខ្ញុំស្រីចឹងឪថាស្រីហ្នឹងហើយវាចំណុកលេងលោកអារឿងចឹងចឹងអរឿងហើយមិនកូនឯងឲ្យភ្នែកពុកផ្លាច់ពុកចូលភ្លក់អីតាឪតាកុំនៅយូរច្រើនពេកការងារយើងហ្នឹងដឹងបានសម្រេចហើយអើយចឹងបានថាកូនហើយកូនឆ្នាំមុនបងបានជាប់គុក3ដងឆ្នាំនេះកន្លងបងសុំជាប់5ដងទៀត5ចុងចរណៃកុំដៀលបងជាចោមសៀតសុំជាប់តែ5ដងទៀតដើម្បីឲ្យអង្គចង្រៃតិចច្រឡំឯណា producer ឯណា original ឯណា manager ករណាពេជ្រ no អ្នករើសអេតចាយ2013ចង់ច្រៀងឲ្យបត់ហើយច្រៀងបត់អឺសង្សារគេមិនសង្សារលូលៀណាត្រឹមសង្សារលួចលាបងមិនចង់បរិយាយទួងបងរើអេតចាយតេស្តាយ system ខងគេព្រោះសង្សារលួចលាងទៅប្រាប់ត្រង់មាសមេ រឿងផងណាមាសមេដើរលួច គ្រប់ទាំង style system ខុសគេឆ្នាំមុនតា3ខែគត់ឆ្នាំនេះឆ្នាំថ្មីបញ្ញស័កវ៉ាដាច់មិនឲ្យលើសពី5ឆ្នាំមិនគេត្រូវចូលព្រៃសរអូតារាសតណាឃើញតាក់បាញ់អូអនតាក់បាញ់នេះទាំងថ្ងៃណាគេយកឲ្យរត់មិនដែរថ្ងៃមុនគេយកទៅបញ្ឆោតផ្ទះម្សាយហ្នឹងទេវតាដូចមិនអំណោយផងសោះនេះបានទេថ្ងៃមុនម្ដងហ្នឹងអាបលងម្សាឥឡូវបានក្បាលទៀតអើយរូបរាងស្អាតប៉ុណ្ណឹងដែររកគ្រូស្នេហ៍មិនបានវើយអូលោកគ្រូស្នេហ៍ហើយលោកគ្រូស្នេហ៍ខ្ញុំរកមុខដូចបងចុះលោកអើយឆ្នាំនេះគ្មានណាមួយស្រឡាញ់ខ្ញុំទេលោកគ្រូលោកអូនទៅលោកគ្រូជួយទំនុកប្រមាថខ្ញុំមកខ្លាចឲ្យលោកគ្រូឲ្យទំនុកប្រមាថខ្ញុំមកខ្លាចឲ្យលោកគ្រូជួយដាក់ស្នេហ៍ឲ្យខ្ញុំថាគ្រូគេថាលោកគ្រូខ្ញុំដល់លោកគ្រូគ្រូស្នេហ៍តែគេដាក់ស្នេហ៍ខ្ញុំដែរខ្ញុំថាមិនភ័យទេខ្ញុំដឹងតែលោកគ្រូជាលោកគ្រូស្នេហ៍អស់ប្រមាថខ្ញុំមកខ្លាចដែរថាខ្ញុំមិនភ័យទេអស់ទំនុកប្រមាថអស់ទៅខ្ញុំមកខ្លាចទេខ្ញុំមកខ្លាចទេអូគាត់ថាអូអាស្អីគេហៅកូនក្រក់គេអូអស់ប្រមាថខ្ញុំមកខ្លាចដែរលោកគ្រូអស់ប្រមាថខ្ញុំមកខ្លាចដែរលោកគ្រូអស់ប្រមាថខ្ញុំមកខ្លាចដែរក្បាលបលាំងកាសទៅកូនក្រក់ឯណានេះអញតែប៉ុណ្ណេះអស់ប្រមាណអស់ទៅស្ទាបខ្លួនមានក្តៅហ៎អូអត់អីលោកគ្រូឲ្យតែលោកគ្រូជួយដាក់ស្នេហ៍ឲ្យអត់ស្រីណាស្រឡាញ់តនេះមកអស់ប្រមាណអស់លោកគ្រូមកមកសាមកតើលោកគ្រូរកគ្រូហ៎ហ្នឹងហើយលោកគ្រូនេះគ្រូស្នេហ៍ហ្នឹងលោកគ្រូប៉ុន្តែកណល20ម៉ឺននេះហ៊ានដាក់អត់អូជួយលោកគ្រូ40ម៉ឺន40ម៉ឺនតែ20ម៉ឺនវា40ម៉ឺនណាជួយស្នេហ៍មែនទេជួយលោកគ្រូ40ម៉ឺនដាក់តំណឹបជូនគ្រូមុនដាក់តំណឹបម្ដាយមកនេះកូនក្រនេះហ្នឹងជូនតំណឹបគ្រូមុនតែ40ដុល្លារគ្រូតំលួចគេហ៎ 40ទេលុយនេះប្របលេងមិញណាទេអាណាយកវិញផ្ទះបាញ់ហើយអីអត់ឲ្យមិនដាក់ស្នេហ៍អត់នៅគ្រូឲ្យតែលោកគ្រូជួយឲ្យតែស័ក្តិសិទ្ធិលោកគ្រូជួយឲ្យតែលោកគ្រូជួយតែប៉ុណ្ណេះអូយស្ប្លេនស្ប្លេនមិនវ៉ាន់ស្ប្លេនអើយទៅចាក់មកលោកគ្រូឡើងទៅចាក់មុខមកស្នេហ៍នឹងសាសិតហើយទៅចាក់ទៀតលោកគ្រូវាមិនតន់អស់ស្នេហ៍ក្មួយឲ្យតែលោកគ្រូជួយដូចថាឲ្យតែនេះខ្លាំងឲ្យដាក់ថែមចេះបានវាស្អាតស្រីខូចបាក់ឲ្យលងហ្មងស្រីអើយស្រីសំចង្កងប្រាក់អូនចូលរោងចក្រចៃលុយដុល្លារបងអ្នកស្រែអ្នកចំការគ្មានប្រាក់ដុល្លារគាត់ម្រាយអូនមួយសេកអើយសេកសោមចង្កោមលូបងដើរធ្លាក់លូជឿគ្រូចង្រៃគ្រូចង្រៃមិនគ្រូហ៎ជួយគ្រូចង្រៃមិនគ្រូហេគ្រូហ្នឹងវាមានន័យអូឲ្យតែលោកគ្រូជួយដាក់អាស្នេហ៍ធំហ្មងណាបាទលោកគ្រូឲ្យតែលោកគ្រូជួយដោះមួកអានេះបើតាត្រូវស្នេហ៍ហ្នឹងគេអត់ឲ្យប្រើប្រាស់ទេអូបាទលោកគ្រូដល់នេះទៀតលោកគ្រូ បើជើងកបោបបើជើងដោះមកជើងណាលោកគ្រូបើជើងវាតំណមគ្រូអូតំណមមកគ្រូមិនអស់100ដុល្លារហើយហ្នឹងអឺអាតំណមគ្រូបា តិចមកលោកគ្រូស្នេហ៍ អូចាក់មិនលឹកមកឯង គ្រូស្នេហ៍ខ្លាំងគ្រូ អូមកអែមកក្មួយ ខ្ញុំអត់ដែលបានអាស្នេហ៍ខ្លាំងជាងលោកគ្រូអានឹងមេវាលោកគ្រូណែ ជារឿងមែនទែនណាស់ជារឿងមែនទែនណាស់ជារឿងមែនទែន អូយអូយបើកមែនទែន ប៉ុន្តែគ្រូកុំប្រាប់ថាគ្រូចោះមកពីភ្នំផងឬអត់ ឲ្យតែលោកគ្រូជួយ បិទភ្នែកសូត្រតែ3 5អូបនដល់គ្រូថាលោកគ្រូបួរជីមឲ្យសាក់សិតដល់កូនចៅគ្រូនឹងជុកខ្លួនបាក់ឆឹងលៀង លោកគ្រូបកា បិទភ្នែកបិទភ្នែកបងហ្នឹង បិទភ្នែកតគ្រូទៅដាច់មែន គ្រូហោះ គ្រូហោះទៀតម៉ានាទីគ្រូលោកណែអូនស្រីឈ្មោះអ្វីមកពីណារៀងដូចអប្សរាមកពីឋានដ៏ស្ថិតឈ្មោះបងនេះពិតគឺជានាយត្បែកចង់បានអូនបីបងបនឡៃព្រោះរូបអូនឯងអត់អាចតែគេចាចាបើបានមកបងបងប្រាប់ម៉ាក់ប៉ាចូលស្ដីជីបាតាមភ្លើប្រភេទនៃមិនឲ្យអូនព្រួយទេស្រស់ចោលណាស់បើសុំទីចំណែកអូនពុតចំណែកបងហូមអើយ លោកនៅកដៅប្រមូលអើកដៅប្រមូលកដៅអាលូតស្អីហ្នឹងគាត់គេនិយាយខុសតិចប្រកាន់ណា អុយស្នេហ៍នេះស្នេហ៍សាទឹក អូប៉ុន្តែមើលរូបភាពដូចអ្នកមានដែរតា លើអត់លើ អូនទៅណាមកនៃដែរហ្នឹងអើយអើយអើយខ្ញុំដែលបានដាក់កញ្ជក់មាត់បង បងឯងបងឯងមិនឃើញពុកខ្ញុំអត់ ហ៎ ឃើញពុកខ្ញុំអត់ពុកខ្ញុំណាដឹងមកគេគាត់ថាគាត់ចុះពីបេឡានមកគាត់មកចុះអូសីឥឡូវចុះសាថ្មីឥឡូវវែងឪហើយឥឡូវកបោកលុយទូរស័ព្ទអីដោយតឪអត់លេងអត់មានណាទេតឪឯង នៅគាត់ទៀត ចាបងឯងទូរស័ព្ទ អត់ឯងវែង ខ្ញុំវែងឪ អូអត់អីទូរស័ព្ទបង នេះមានលុយអីបង អូបងទៅបញ្ចូល20ដុល្លារអូនទៅបងទៅទិញ300ជាង ចា ទៅណាវាទៅណាវាឥឡូវហ្នឹង អូនឆ្លើយនិយាយចិត្តបងឯង ទៅណាវាបាត់ នេះអត់អីទេលេខប៉ាអត់ឯងហ្មង យ៉ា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  បងឲ្យខ្ញុំមក មកនៅនឹងវិញមកនៅនឹងវិញ ខ្ញុំមិនដឹងអីទេ មកនៅនឹងវិញមកនៅនឹងវិញ ឯងនឹងនឹងងាប់អញហើយ ហីមកនៅនឹងវិញណែប្រាប់ហ៎កុំមកតាក់តងកូនអញឲ្យប្រាប់ឲ្យហើយណែមុខឯងចឹងក៏មិនចង់តាក់តងកូនអញឲ្យប្រាប់កូនអញហីអានេះ ហីតាបអញយកទៅណា យកវិញទៅ ហីចង់បោកហីចង់លួចកតាបអញហីហីហីអូនបោកណាបោកបាញ់បានទេអូនហីអើទូរស័ព្ទ300ជាងអើចៅ គេវាយបែកក្បាលនឹកឆ្នៃគេវាយបែកក្បាលនឹកឆ្នៃបីវងក៏នឹកឆ្នៃអីនេះ ណាចា គិតសពសពគេនិយាយយូរសពសពយូរដូចចិត្តដល់ចូលឆ្នាំហ៎ ចូលឆ្នាំហើយ3ថ្ងៃហើយ អូអញភ្លេចកិនហើយឯងចូលឆ្នាំ3ថ្ងៃដើរលេងណាចូលឆ្នាំ3ថ្ងៃដើរលេងណា មានបានដើរលេងណា3ថ្ងៃត្រឡប់ទាំង3ថ្ងៃហ៎ ម៉ែផឹកដូចមួយចឹង ម៉ែអត់ស្ដីឲ្យទេចុះ អូម៉ែអញមានស្ដីឲ្យចុះអូនបានអញផឹកចឹងម៉ែអញបាយចិត្តហ៎សាអូនពួកម៉ាក់ម៉ែអញមានស្ដីណាបានអញផឹកចឹងម៉ែអញសប្បាយចិត្តទៀត ដែលអីចេញចូលឆ្នាំឯងស្ដាប់ ABC វបើម៉ូតូវវវប៉ែវអូអានោះបើម៉ូតូចេញពីផ្ទះអញទៅពួកម៉ាក់អញដែរហ្នឹងវាផឹកអញហើយបើម៉ូតូទៅវាអួតស្រីវាបើវវវវកងតួប៉ែតទៅដល់មុខប៉ែវគល់ដូង អាពេវហ្នឹងក៏ជ្រួចមែនណា ជ្រួចអីបុកគល់ដូងលាន់ប៉ែវ អឺអញ មិនអឺអេដឹងមិនទេអេដឹងមិនទេថ្ងៃចូលថ្ងៃទី3ហ្នឹង អូថ្ងៃឡើងសា ថ្ងៃឡើងសាហ្នឹងអញមិនផឹកយកសញ្ញាបត្រមកអញផឹកដាច់ព្រាត់មកហ្នឹងអញពងផឹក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 អញងុយដេកពេកយប់ពាក់អញផឹកដល់ម៉ោង2:10យប់ទៅហើយបិទភ្នែកវាឡើងលើផ្ទះអញមាត់កម្មលើផ្ទះអញ អញឡើងអញដេកបាត់ព្រលឹមឡើងម៉ែអញរយអត់ឃើញនៅផ្ទះនៅណាចាហ៎អាខ្យល់លហើយព្រលឹមឡើងអញដឹងអញផ្ទះឯងខ្ពស់អត់ទេមិនផ្ទះអញខ្ពស់ទេអីគេមើលដល់មើលទៅក្រោម10ម៉ែត្រជាងហើយចុងថ្នោតហ៎អញដាក់ថ្នោតប្រអោងក្រោយផ្ទះអញអញវិញ3ថ្ងៃហ្នឹងបាយចិត្តដល់ដើរពី3ថ្ងៃហ្នឹងអូអាប៉ិនដើរលេងឆ្ងាយមានលុយប៉ិនមានលុយចាក់សាំងហីបើឯងដើរម្លឹងហ្នឹងចាំដើរមិនបើគេលួចម៉ូតូតាំងថ្ងៃមុនចូលឆ្នាំថ្ងៃហ៎អូចឹងមកឃើញឯងដើរហុយទ្រូបហើយយាយកែមុតអាកែចូលឆ្នាំហើយអើយអាដល់កផឹក3ថ្ងៃមានអីស៊ីអញបាវមួយតាមនេះណាបាវមួយវ៉ាប់អាតាមរៀនទេវតាហ្នឹងអូឯងដើរលួចអើឯងដើរលួចតាមរៀនទេវតាដល់ពេលអញមូលយកមកពេញម៉ែអញមកដល់បែបអញមូលមកពេញទាំងស្វាយទាំងអីលឺហឹងអញមូលទាំងអង្គអឺឯងមូលទាំងអស់ថាម៉ែអញទេមកសួរកូនឯងស៊ីស្វាយមែនអើស៊ីស្វាយកូនឯងថាខ្ញុំយកស្វាយមកតាចុះមានឃើញធាតយាយឯងមកអត់ចុះអូម៉ែទេសួរលោកកន្លែងអត់ទាន់ដល់ពេញហ្នឹងអាជីមើលពួកនេះដំណើរនាំអញជាប់គុកទៀតហ្នឹងអូអញថ្ងៃចូលឆ្នាំអញលៀងហើយចូលប៉ុស្4ដងហើយដល់សារអញ្ចឹងអើយអើយណៃណាពេលញ៉ៃអញណាអើយខ្ញុំមិនដែលស្គាល់ពេញផងអីអីអញសង់អញថ្ងៃមុនណាឆ្នាំទៅមិញឆ្នាំទៅមិញអញអស់ស្រែ2អញ្ចឹងចូលឆ្នាំហ្នឹងអញអស់4ខ្សែអីខ្សែកលើឯងអញចុះឯងទៅអញអើមិនជួយចេញលុយគ្នាចេញលុយគ្នាអីចាមិនឯងស្រេទៅអញចាចាហើយបកាច់យកមកហ្នឹងវិញអូអាជួយជួយមុខគេធំធ្វើទីអានេះបាទខ្ញុំបាត់អីខ្ញុំបាត់អើមិញមករកខ្ញុំអីគេធានភូមិខ្ញុំអត់បានមករកបងផងប៉ុន្តែខ្ញុំដើរកាត់នឹងជួបបងទាំងពីរបងមកឯងអាណិតខ្ញុំផងអាបែងអាណិតគ្នានេះអេអញប្រាប់ថាអញអស់ស្រែពីរនាំមិញសាហើយអានេះអញក៏ទឹមអស់ដែរអញចូលឆ្នាំអស់4ខ្សែភាសាអញ្ចឹងហ៎មើលខ្ញុំអត់រួនមានអីទៀតអញជួយហើយបានហូបអីនៅចុះនៅបងហើយមកទឹកអីមានឯក្រចុះក្រឃើញក្រសាច់អាតហ៎បីហើយនៅមុំតើមិនទាន់ម៉ាយណាអូអាបេងនៅកំមុំចឹងហ៎អញអីអូយសាច់ដៃបងឯងស្លេកមែនបងនៅមុំមើលចេញពាក់សិនណាអូខ្ញុំសាក់លោមើលស្អាតតាមកចេញលោសិនណាអត់អីទេសាច់ដៃជ័យគេតាចេនអូយស្លេកមែនបងហើយមើលសាច់កបងឯងអូយអានេះដូចកន្លែងមែនបង20000អឺបោះវាអត់សុទ្ធទេកាច់មកខ្ញុំទេណាបើខ្ញុំសុទ្ធជាងអូណែក៏មកចេះច្រៀងហ៎តូចជាងបាញអូស្លេកជាងណានេះបើខ្ញុំសុទ្ធជាងហ៎សុទ្ធជាងតូចជាងបាញទេមើលអូយតូចជាងចង់បោកហើយទឹកម៉ានអញទឹក27 អញ32បងសាច់កបងឯងដូចមិនចឹងនេះពណ៌រៀងខ្មៅមែននេះទិញគេមកថ្លៃដែរតាអាចទេជានេះក៏ស្អាតឯខ្ចីអ្នកបើកម៉ៃហ្នឹងអូបងទូរស័ព្ទបងឯងនេះលយតាអាហ្នឹងគេខ្ចីវាយតកមកចូលឆ្នាំចង់ពេចហើយយ៉ាខ្ញុំចាប់បាយអើយនេះកំលើស៊ីបាយក្មេងហ្នឹងឯងពីរនាក់ហ្នឹងក៏ចឹងអញអត់នោះញ៉ៃកូនអញញ៉ៃកូនអញប្រាប់ណែកូនរបស់ឯងមែនកូនអញអីឥឡូវគេពងលុបបាត់ធ្វើហិង្សាក្នុងគ្រួសារអូម៉ែទៅស៊ីវាយកូនចឹងអត់ដងណែអញមិនវាយក្នុងគ្រួសារអញមកវាយក្រៅគ្រួសារឯងក៏ចេះម៉េចកូនអញប្រាប់កូនអញអត់ណងរស៊ីវាយក្មេងហ្នឹងណងណារស៊ីអូទៅចឹងអូហូមើលពូនឹងគាត់ឈើរអើស្អប់ហ្នឹងអ្នកដើរវាយកូនណាអញរាំវងរាំបាល់អីគេតែដៃអញអាបេងអញទៅលក់អំពកមកធ្វើហងអាបកាច់យកអញពេញរោតែក៏អញលក់ជ្រូកមកត្រង់អឺដៃអញតែមើលអាបេងបោះតែតាមចាប់ហ្នឹងឯងអត់រសាមើលមកចែកគ្នាឃើញគំនិតថោកទៀបឪបានមកកំភ្លុះហ៎អានេះរបស់ខ្ញុំអត់មានរឿងអីសោះនេះរបស់បងឯងហើយកូនឯងមានតែឈឺអីត្រូវពីបំពាត់អូខ្ញុំចែកនេះរបស់ខ្ញុំហាក់កុំប៉ះ អានេះបោះពុកឯងអានេះបោះខ្ញុំអានេះបោះពុកឯងវាឲ្យអាទូចអញអានេះបោះពុកឯងហើយអាពីរនេះបោះខ្ញុំហើយមួកនេះបោះពុកឯងកូនឯងបានមកកណោឲ្យបានតែ2ដុំអូម៉យមកតាណាគេបើយមិនបានអត់ថ្ងៃហ្នឹងបានតាបងខ្ញុំហៅទៅផ្ទះមួយឯងមកផ្ទះខ្ញុំបាត់សុំមើលតិចមើលអីច្រើនណាស់ម៉ែនេះនេះគេញ៉ាយ៉ាត់ដោះគេបងណាហេអានេះដូចព្រងមិនទេនេះចាអេមីសុតបងមីសុតមីសុតបងមកបំជិះខ្ញុំលើកឯងមើលមីសុតហើយស្អីគេហ្នឹងអត់មានកលាយអីណាមីសុតបងមើលតាអានេះម៉ូតនេះដូចទូរស័ព្ទម៉ូតថ្មីទៅបងអានេះទឹកអន់ហ្នឹងអានេះលក់បានអាហ្នឹងធ្លាប់ទិញបានឲ្យហ្នឹងហ្នឹងឯងធ្លាប់ទិញបានឲ្យប៉ុណ្ណឹងណាឥឡូវបងឯងឲ្យយកបាននេះឲ្យ100,000បានហើយអេបងឯងមើលសាច់ដៃប៉ុណ្ណាហ្នឹងឲ្យ100,000ហាហើយរបស់អត់មានអស់ដើមហ្មងអេ200,000មកឯងខ្ញុំខំហត់ទឹកមាត់ទៅណាឥឡូវលក់អត់អូយបងឯងណាឥឡូវលក់អត់ព្រោះតែលក់អត់តែចេះកូនណាចាកូនឯងនៅលក់ឲ្យរវល់ទៅផ្លែតបងឯងណាឥឡូវលក់អត់បងឯងហាចាំនេះមើលទឹកមួយថ្ងៃនេះលក់អត់បាទហ្នឹងហើយវាសួរតែលក់ចាស់អស់ទូរស័ព្ទមកសញ្ញាយូរហើយលបងពូពូឯងទៅចាក់ណាគេពូបងណែនៅសិនបងខ្ញុំសុំទៅតិចគូខ្ញុំកូនអូបងតែគេទៅខ្ញុំចាញ់អត់ទេសុំនិយាយសិន អូឯងនិយាយលាក់បាំងណែឃើញគេវាយមនុស្សមុនចូលឆ្នាំអាចូលឆ្នាំហើយហ្នឹងទទួលផលពីចោរកម្មណាអ្នកលុបលាក់បាំងវត្ថុតាងអ្នកបញ្ជីវត្ថុតាងចាប្រព្រឹត្តពីបទអក្រិតមិនថាបទអក្រិតឬបទប្រឆាំបាទត្រូវអនុវត្តតាមមាត្រា399ជាប់គុកពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់4លានទៅ10លានហ្នឹងដាក់ទៅបងដាក់ទៅប្រព្រឹត្តបទល្មើសលួចណាมันបានប្រព្រឹត្តអំពើហិង្សាឬបទអក្រិតទេប៉ុន្តែត្រូវពិន័យជាប្រាក់ចាប់ពី1លានរៀលដល់6លានរៀលនឹងត្រូវជាប់គុកពី1ខែទៅ3ឆ្នាំតាមមាត្រា356ដាក់លបងដាក់គុណណាលបងខ្ញុំចាប់ពីពេលនេះខ្ញុំឈប់ហើយលបងណាឈប់ហើយខ្ញុំក៏ឈប់ដែរយកខ្ញុំទៅកែខ្លួនទៅតែកែខ្លួនហ្នឹងបាទឬកំប្លែងពេលនេះខ្ញុំបាទសនបតចតពេលនេះខ្ញុំបាទរកកំហុសឆ្គងនៅប្រការណាមួយវិគោក៏បីខ្ញុំបាទសំខាន់តែអភ័យទោសក្រុមកំប្លែងរបស់ខ្ញុំបាទ។